បាទស្វាគមន៍ជាថ្មីបាទមកកាន់ឆ្នាំបាល់ទះខេត្តសៀមរាបបាទឥឡូវពីគូគីឡូ3 4បាទមានស្មាតវាចអូនហើយនឹងចិត្តប៉ះសេបាទឲ្យខាងនោះមានអ៊ូកស្គួយឌីងដងហិញប៉ិចបាទឥឡូវបន្ទុកមួយស្មើបាទមួយស្មើបាទមួយស្មើបាទស៊ីស្វីម្នាក់មកគ្រប់បាទមករីមែនតាមមកលេងនៅសៀមរាបទៀតបាទមកស្វីចេញស្មាតរីបាទតែមួយចូលស្មាតស្គួយមកឆ្វេងទៀបក្រោយវៃមួយបែកធ្នាក់ទៅក្រៅទៅបាទមិនទៅបានណាបាទមុនបាទទឹកមុនបាទមកស៊ីម្ដងបាទមិនមែនរីកឡងមកស៊ីស្ដាមស្មៅអូនមកស៊ីចិត្តបាទប៉ិចចាប់ស្អាតឡងឡងទៅលើបាទបែកបាំងស្គួយទៅក្រៅបាទពោះហោពោះងោះនេះបងអំបងពូនេះបងនេះច្រើននេះអត់ទៅចេញពីរាជទៅទៀតហើយបាទតែមួយស៊ីឆ្មាត់អូកហើយបាទស្វីលោះមែនទែនបងស្វីគាត់បងឥឡូវពង2បាទ2ទៅនឹង1បាទ2 1ហើយបាទអត់ទៅស្នាជិះបន្តបាទឆ្មាត់រីទេបាទឈូទៅកោះមួយពីរំចាប់ស្អាតស្រួយស្រួយស្មាត់អ៊ូក8ត្រាំវាល្អណាស់បាទស្មាត់3បាទឡើងទៅល្អមែនទែនបាទគូបងពេលឡើងទៅធំមើលបងមើលស្រីចាស់ស្រីអីផងណាប្រវល់កាមេរ៉ាមកពេលត្នេអញ្ចឹងថតទៅត្រាំទៅមើលស្រីចាស់មើលទៅមើលផងឥឡូវទៅស្មាត់ជាបន្តទៀតបាទលទ្ធផលគឺ1ទៅនឹង2បាទនេះជិញវាស្មាត់ប៉ិចបាទឈូទៅកោះមកទៀតរៀបចាប់បានស្ដាំអូទៅឆ្មាក់អូសេចុះមកអត់ស៊ីទេអូដកចេញក្រៅមកប៉ះទៅវិញបាទអូនដកទៅវិញបាទបាទបន្តគាត់ដកចេញមកក្រៅបាទឥឡូវពង2ស្មើបាទ2ស្មើនេះបងនេះបាទទស្សនាជិះបន្តទៀតបាទឈូទៅកោអឺហត់អស់លីងមកអយយហត់ដៃហត់ជើងអស់លីងមកទៅវិញពីរីបាទឯងរីចាក់ហ្នឹងចេញក្រៅបាទចេញមែនមកចេញក្រៅបាទលោកកដាលស៊ីហើយបាទស៊ីបាត់ហើយបាទមកពេចបាទធ្វើបានល្អមែនទេសវិគាត់បាទឥឡូវពង3 3ទុននឹង2បាទ3 2ហើយបាទមកទៀតហើយបាទចំរៀបឆ្វេងបីលើលើបាទអូលើខ្ពស់បាទបបលើនរីបអូយបងបងមែនទេបងឡូ2 3ដោបងអឺកែបានបោះអត់ស៊ីទេចោះចោះលើបាំងបាទអូប៉ះសេដល់ពេលគេមកជិះលើឆ្ងាយបាទធំជាង50ឆ្ងាយហ្នឹងអូនិយាយអាបាទធំជាងទៀតមកដល់ទុនស្វីហាបាទទុនស្វីហាបាទបីក៏ខូច3សុនសុបអេអឺទីនេះតោះទៀតបាទមិនរៀចចោះចោះចំស្គួយអត់ស៊ីទេចាប់ស្អាតណាបាទអូដាច់បាំងអស់លេងបាទអីយ៉ូយតាមបាំងអត់ទុនទេបាទបិទកញ្ចក់មកមកអីមកគាត់បងតែមិនធ្វើទេបាទបន្ទុកមកតាមគ្នាទេបា
មកពីស្មាត់ពេជ្រទេបាទជូទកកស៊ីហើយបាទអត់យល់ស៊ីហើយបាទសុវីគាត់បាទបងបន្ទុកទៀតហើយបាទបន្ទុកទៀតហើយបាទលោកទស្សនាជីវន្តទៀតបាទពេជ្រខ្សែត្រង់ចេញក្រៅបាត់ហើយបាទស៊ីតមអ្នកក្រាលោកសុវីចេញពីឆ្មាត់រេជបន្តទៀតបាទចេញដូចគ្នាចេញទៅចេញមកបាទអត់ទៅជុំមកខាងមុខទៅអាជឿនេះគេតែស៊ីវ៉ៃសម្លាប់ទៅហើយវ៉ៃសម្លាប់ទៅអូហើយចេញដូចគ្នាបាទហើយទៅហើយមកបាទម៉ាច់លុកជើងឡប់អើយអើពីស្មារីយឹមតទៀតចូលស្នកស្គួយស្គួយដាច់បាំងអស់លីងបែកបែកទៅក្រៅអត់ស្នកគាត់ដាច់បាំងបាទសុវីវារឹងអ្ហាលោកទស្សនាជិះបន្តបាទអាយមិនជឿអាយថ្ងៃថាខាងចាក់លឿនឈូតកោទៀតស៊ីទៀតអាយអើយ3បាល់ហើយបាទកន្លែងហ្នឹងបាទ3បាល់ហើយបាទឈូតកោហ្នឹងបាទស៊ីហើយបាទស៊ីមកត្រឹមទៀតផ្លេចបន្ទុកទៅបន្ទុកប្រហែលនេះបាទផ្លេចអត់ទេបាទអើយមកយ៉ាងហើយបាទហើយបន្ទុកឲ្យជា4 3បាទប្រហែលអត់ច្បាស់ដែរបាទប៉ាត់ play បាទហើយបាទអូយញុំញុំអើអត់អើអូយហេមចៃទៅអើអើចាក់ខ្ញុំទៅទៀតបាទចេញក្រៅទៀតពីរាជបាទបីស្វីចេញ3 4បាល់ជួបយកគ្នាបាទមើលទៅហ្នឹងហ្នឹងទឹកម៉ាស់ហ្នឹងបងលៀនជាកន្លះទៅលៀនជាគូបាក់នៅទីដែរបងឃើញទៅចាក់ទៅមកហើយបន្តទៅទៀតស៊ីលើហោចាក អូវាយដៃបងអូប៉ះសេនេះមកឡុងឡុងទៅលើមកអីមកគេឃើញទៅណាគឺចាប់បាត់អឺមិនជាប់ទីអូដួលដល់អត់រត់រួចទេបាទលោកទៅចាប់បាទអាយយអត់ចាញ់បាំងទេបាទគ្របជាប់ហើយធំណាស់បាទដាក់ដួលដល់ដួលស្គួយក្នុងដីបាទក្រអត់រួយបាទឥឡូវបន្ទុក4 5បាទ4 5ហើយបាទវាចេញឆ្មាត់រាជបន្តទៀតបាទតែមួយអូកញ្ញាំស្អាតណាស់ញ៉ាំល្អមែនអាឌីងដងដាច់បាំងអូប៉ះសេដាច់បាំងអស់លីងបាទមកទស្សនាជីវន្តទៀតបាទអាយយប៉ះសេមួយជួយចាប់អាឈូតកនហ្នឹងហើយបាទអំសរីអត់មានណាជួយកែទេបាទប៉ែលទៅក្រៅបាទឥឡូវពងហើយបាទ6 4បាទ6ទៅនឹង4ពនជាខ្ញុំទៅយកមកយកទៅចំបងណាដល់ទាំងងនេះទេទៅយកអានោះនេះចំមករីទៀតមកប៉ះបកគោលបាទអត់យកទេបាទបាល់ប៉ះបកគោលបាទបាល់ប៉ះបកគោលទស្សនាជីវន្តទៀតបាទស្មារីជទៀតមួយចេញក្រៅបាទអូចោះល្អណាស់បាទគាត់គាត់បីសវិស៊ីខ្មាត់អ៊ុកមកគ្រាប់4 5គ្រាប់បាទនេះចូលមកក្រុមនេះវិញនេះគេនេះចូលចាក់ទៀតនេះអត់ទីឈើមករកញ៉ាំវិញញ៉ាំគួតស្អោយឡើយចូលចូលខ្សែត្រង់មុំកែងបាទ90ដឺក្រេបាទអាយយ7 8បាទ90ដឺក្រេបាទអាយយចេញទៅចេញទៅម៉ាស្វិញនេះបាទអូយហើយអត់ចាក់លុយគូឈាមទេអត់ឆ្លែ90ដឺក្រេស្វិញមិញបាទណាយកបានបាទបើលឿនយ៉ាងចឹងឡាមកទៀតបាទពីឆ្មាត់ពេជ្របាទអូទៀបលេបាទបើចោះប្លោកដល់7 7
7 tao đi về phía mà chạy tiếp ba rồi mà chứ mà to từ khi chơi ăn đi ba ba xì từ khi mà phải chơi ăn ba xì phải chơi pram ba đấy ba chạy mà chơi hiên mà bay rò mông cây កោងចូលក្នុងមិនកោងអត់អស់រៀបចាប់ពីញ៉ាំស្អនស្គួយស៊ីបានផុតបាយផុតជើងអស់លេងបាទយូយអញ្ញាយ៉ាងណាណាវ័យណាមិញបាទលោកទៅជន់អត់ដឹងណាវ័យណាមិញត្រូវដៃស្គួយបោះក្រោយស៊ីបាទមកទៅបាល់កម្លាំងបាទបាច់ឈូតកអូដាច់ជែកអត់ហើយបាទឥឡូវពង8បាទ8ហើយលីងដូលីងមួយសិនដល់8 4បាទដូលីងមួយសិនបាទអាក្បាលធំទៅហើយអាក្បាលធំទៅហើយអាក្បាលធំ8 4ដូលីងសិនបាទអាកូនចាញ់ទៀនចាក់លុយយូរយ៉ាងគេគេយ៉ាងសំភាយតែໃສឥឡូវយើងទស្សនាជាបន្តទៀតបាទទៀកខ្សែត្រង់ចេញក្រៅពីឈ្មោះពេជ្របាទអូចោះល្អបាទដូចមួយកែលោតសណាជិះបន្តទៀតបាទព្រាយបាទបោះឡងទេអស់មួយចូលស៊ីឲ្យបាទខ្វេបាទចាប់អត់បានទេបាទឡើងពង5បាទ5ទល់នឹងតែមកពេញមុខទៀត8បាទចូលមួយស៊ីទៅស៊ីមិនអូគេបាទទៅបាយស៊ីហត់4ខោស៊ី4ខោចេញខោមួយបាទ5 8ចំទៀតហើយអូចូលមុខមកអើយចំមុខមួយបាទអើយចំមុខបាទអើយចាក់ទឹកសិនបាទចាក់ទឹកសិនបាទអើយពេញមុខអត់កើតទេបាទពេញមុខបាទបីចូលមុខឆ្លាត់រៀងបាទមានលេងសាអូដល់សុំទៅបាទបងទៅល្អបាទយើងវៃជុំមុខបាទសុំទៅបាទអរគុណបាទជើងនេះជិះលើទស្សនាជីវន្តទៀតបាទអត់ចេះទេធំទៀងទៀងអូទៀងលេឃើញអាជួយធូនមិនពេញឃើញអត់គេអាកីឡាគាត់ទៅវៃល្អហើយគេដាក់ខាជឿគេមើលទៀតមកចូលស្នក់មកដូចស្អនណាបាទបិចមួយទៀតអូវៃល្អណាបាទលើបងគាត់ដែរបាទចូលមុខមួយទឹកមុខអើពីស្មាត់ពេជ្របន្តទៀតបាទឈូមួយទៀតអត់បានលេបាទពីស្មាត់ពេជ្របាទបាទចូលស៊ីហើយលទ្ធផលគឺដែរលេបាទបាទចូលស៊ីបាទ8 5 5 8បាទឈឺឈេដែរធ្វើ YouTube ចាញ់គូ5ចប់ស៊ីទៀតបាទចំពីលើខ្សែបាទបង6បាទ6 8បាទបាល់កោងកោងស៊ីមករីបាទគេឡាទស្សនាជាបន្តទៀតបាទយោអូកោងដែរបាទលុបទុក7ឯងបាទ7 8បាទចូលចូលចូលបាទចូលបាទតែគេជិះទៅណោអងក្លាកោលេងបានលេងហើយបានវាកោងកោងមកដល់លេងបានអឺអើយកែអត់បានទៀតបាទបាល់បន្ទុកបាទខាងនោះបាទលេខខែបាទខ្លាវិញទៅ8ឯងទៅងាប់ឡោះបាទ
លោកបាំងលោកប៉ុណ្ណាអីអាប៉ុណ្ណាអីលោកប៉ុណ្ណាចាក់បានចាក់ហាប់ចាក់ហាប់ខ្លួនហ៎ចាក់ហាប់ខ្លួនអាចចាក់ខ្លួនចង់មានសតមានចាក់លុយសតអីឃើញខ្ញុំខ្ញុំស្មើចេញក្រៅហ៎โอ้เลอะเลอะว่ะมองเลยป่ะไม่สะอาดนะสกุยว่ะโอ้โอ้จุดถนอมว่ะเล่ป่ะเปล่เปล่สกุยว่ะបងស្មាបាស្មាបាយបងអោមើលបាគូនេះតាប់ដូរតារាងមុននៅជាប់នឹងគាត់រីយូចូលស្វីគាត់បាអឺជាប់បាំងបាអូ9ហើយបា9ហើយបា9 8បាទស្សនាជាបន្តបាទ9 8បាទគេចេញឈ្មោះរាជមកទៀតហើយបាទតែមួយចំស្គួយឡងទៅលើស្អិនណានេះប៉ាទៀតអូអូណាបាទអុយលោដូចគ្នាបាទបាច់អូស៊ីស៊ីមកក្រោយបាទឡូពង9ស្មាបាទ9ស្មាអូនេះបងពុកម៉ែបងប្អូនចាណាបាទនេះបាទច្រើនមែនតើបាទនេះមើលស៊ីស្មាតបាច់បាទខ្សែត្រង់អត់ស៊ីទេបាទស្ដាំវៃល្អមែនទេបាទអូននេះវៃល្អណាស់បាទទួលមកបាល់មកចាប់ជាប់ខ្ញុំធ្វើជាកិច្ចឈូទៅកោអត់ស៊ីស្គួយទេដាច់បាំងអស់លេងបាទអើយអូណាស់បាទគេចាញ់គេដាច់បាំងបាល់គាត់បាទស្សនាជំតតទៀតបាទអូខ្សែត្រង់ទៅហើយទៅក្រៅបាទល្អមកក្រុមវិញបាទមករៀបចេញក្រៅអូលឿនណាស់បាទមើលអត់ចង់តន់បាទទស្សនាជីវបន្តទៀតបាទមិនពេចបាទអីលឿនណាស់ចេញនេះគ្នាបាទលឿនណាស់បាទឡើង9ស្មាតោ9ស្មាតោបាទតែប្លេបាទឈូតកោស៊ីហើយបាទបាច់ចាបាទឥឡូវពងហើយបាទ10ទល់នឹង9បាទ10ទល់នឹង9ហើយបាទ
bà chị mình to tiếp bà chung tiếp đi đây phòng xuê mùi chốt cho này bà phần tốc bà bạch băng tạc ra bà phong thua bàn phong bà ba bật tốc ba hiểu tôi xem gì mà to tiếp ba rồi tranh cao tiếp ba cất bộ cho mặt ốc ba vậy bộ cho mặt ốc cho mặt ốc riêng tôn rồi ba thì cứ bộ cho mặt ốc tới ai chỉ không gì được bên thì ba có vậy cho mình cúi mình nghi gì có riêng chạp mình chút băng thì mình cúi ba mặt bây giờ bà đọc cho nó còn buôn bà Quỳnh bỏ hả ô ông mình chưa vô bà ông mình chưa vô thế bà đi cho bà đấy bà cứ bỏ vô tới đây bà cứ chỉnh bị riêng chúng ta tiếp à chỉnh cao tiếp à chỉnh là hốt bằng mà riêng bằng chỉnh trà na mà riêng là tôi tiếp à chu mũi tiết ô phá xây chạm ban mà chạm mình tên mà bị lơ mà ơ bà chạm mình tên mà cứ vô phá xây mũi chỉnh mũi chạm bằng chạm bằng clay clay mà ô mình thêm mà mình bực không mình passe chưa chắp gì vậy cái đạn mồ này là ô mà đi cái đạn mồ này chúng mình mặt ôn mà coi mặt chết mà lại chúng mình chết lo mà lần dưới tranh vì đi chúng mình to tiếp à thì tiêm mũi chết cầm ô quạt gì thế lòng lòng bò ô bà passe sư cái bò bà ọt mình đi hiên châu lấy bà vừa cất cho con bị lơ à tôi xin ai chỉ còn to tiếp bà cái chim bị chuẩn bệnh ta bà vô sao tròn lo quên lơ lơ cho linh đông hút ô vậy trên kia bà rồi vô bà xe chung pê bà xe chung ai nè bà ôi sợ đại ba là bà bật tốc bà đây bà sẽ bay mét bà bà bật tốc bà bà lợi sử dụng bị chung mặt ri bà xí tê đó đấy bà ô vậy bọn nó không lịch mà mát bà bà đây bà ta bà dùm nang bà dùm nang bà skui mà người này skui cứ dùm nang hay skui người này cái vậy mấy cái gì đó skui bà tôi muốn kho đây à lâu vậy bọn nó không lịch rồi đời là tiền tiền đấy bà đọc tới lượng buồn đó bà Bình ô hô thằng hoàn nạp lọt đại cho mặt ốc bà mặt ghê bà chọn school FC thế đạch băng thiệt hả đôi chứ kè bà ôi dồi ngon na cho mặt ốc đi bà ôi dồi bà squeeze chặt với bà nên cứ được thử tự dân này cho mình to tiết bà mặt bách nói bà chu tiết ọt đo tế bà ọt đo đi bà chô gọt gì đấy bà ôn cực tới trăm môn ai bà ôn cực đăng là ôi lẹo mốc cực tới trăm môn ai bà ọt gì gọt tế bà
ឡើយស្មាត់រីកធ្វើបានល្អទេជំរបបោះទៀតប្រអប់មួយទៀតចំហាត់អូកអត់ស៊ីទេហាត់អូកស៊ីទៀតបាត់អាយយអាយយបោះត្រៃ2ទេបាទបោះសេស្ទើបាទវាយអត់ការទេបាទទៅទៀតបាទចេញក្រៅពីឆ្មាត់ពេជ្របាទចេញបាទចេញឆ្ងាយបាទគេចេញពីរេជបន្តទេបាទរេចំទីនងប្រើតកញ្ញាំទេបាទទីនងដាច់បាំងអស់លេងអីយោមុខមួយទៀតឡើយបាទចូលមុខមួយទៀតឡើយអីយោទីនងនេះប្រើតកញ្ញាំទេបាទលើដៃបាទអីយោនិនចានដើកបាទនិនចានដើកសៀមរាបបាទនិនចានដើកបាទអូចូលបាក់ស្គួយមួយទៀតបាទ12ហើយបាទអូ11 11 9បាទអូនបើជួបបាំងបាទអូនជួបបាំងបើជួបបាំងស្គួយបាទអូនបាទ11 9បាទ1 2មួយទៀតវិញចាញ់ក្រៅបាទចាញ់ឆ្ងាយណាស់រីកបាទវិញចាញ់ឆ្ងាយហើយក៏ចង់វិញយើបាំងវិញ12បាទ12 9បាទ12ហើយបាទតែហួយស្គួតហួយខាងមុខណោទៅទៀតបាទលេងតែឈាមមិនចោលបាច់គេបាច់បាច់ឈាមចូលឆ្នាំមួយទៀតអូហូបាលៀនទៅលៀនមកបាទអាយុវិញមកស្គួយបាទបាច់ឲ្យបាល់បន្ទុកក៏ធ្វើបាល់បន្ទុកទៀតបាទបាល់បន្ទុកបាត់ស្មាត់ពេជ្របាទអូក៏សាមមួយបាទមកពីអូនម្ដងមកអត់ស៊ីឌីងដងទេអត់ឆ្លងបាទអូឡៃតមើអត់ឆ្លងទេបាទគួង10ហើយបាទ10 12បាទដង12ស្គួយដល់អត់ឆ្លងបាទមកហើយបាទអូនចេញក្រៅបាទស្វាគមន៍ពីឆ្មាត់ពេជ្រទៀតបាទអូយឆ្វេងមួយទៀតអើយបាទបោះស៊ីទៀតបាទអូណានរីបាទពីឡងគាត់បីគេដាក់វប់បោះដីសុតបាទចាំបាទឆ្មាត់ធំមកគូគាត់ចេះគាត់ក្បាច់បាទមិនថាអ្វីមិនថាបោះមិនថាបោកបាំងអីសវិសគាត់ចេះមកអីមិនរីងមកមកទៀតវិញអូនចូលស្គួយមកប៉ែករត់មកទាន់ដល់ឌូកបើជក់បាំងកែបានទៅវិញទៀតមិនដឹងប្លេណាទេអត់ឆ្លងទេបាទមាត់អ៊ុកបាទអាយុយពងបាទ11 12 11 12លើស្វីមកទៀតបាទអូនអត់ទីទេបាទបិចតាមមកទៀតហើយបាទអ៊ុកជាប់បាំងមួយទៀតអូកមួយទៀតជាប់មួយទៀតអាយយដាក់ជាប់ដាក់ជាប់បានរៀងល្អណាស់បាទអាយ៉ា12ស្មើបាទ12ស្មើបាទអាយយយ៉ាងណាយបាទមកទៀតបាទអត់ស៊ីឌីងដងទេអូហូបាទនេះបានតែឆ្មាត់បាទជាប់បាំងអីទៀតបាទអូដល់ហើយផ្លៀងបាត់ផ្លៀងបាទអើវាស្មាត់ពេជ្របាទ
អឺជាប់បាំងស្គួយទៀតបាទ13បាទអូនបាទអូនទៅបត់មកជាប់ស្គួយទៅបាទ13 12បាទ13 12បាទអូនយាយនឹងស្អកអស់បងប្អូនបាទអកអស់ឲ្យទៅនេះបាទអស់មើលមែនទេបាទ13 12ហើយបាទជួយចិត្តណាបាទទៅទៀតបាទមកពេចបាទកំរៀងវិញបាយបាំងអូអត់ទីទេអូបាទកែនឲ្យព្រៃបាទអូហូបាទ14ហើយបាទ14ហើយ14មកគិតកែនឲ្យ10 14 14 14 11 14 12បាទແລ້ວទៅស្មានជិះបន្តទៀតបាទបាច់តែត្រង់ចំរាជស្មានរាជបាំង2ក្របីបោះបាំងជាបាំងកែមកវិញអត់ដល់សល់បាំង1 3ខ្លីបាទអើយសល់បាំងតែ1បាទបាំងក៏អត់ត្រូវទេបាទវិញល្អណាស់បាទទៅស្មានជិះបន្តបាទ12 14ជិះជិះវិញអូនចំស្គួយអូយប៉ែលទៅក្រៅបាទ13បាទ13 14បាទតាមទៅដាក់ពីក្រៅវិញហើយបាទ13 14ឥឡូវទុកស្មាជិះបន្តទៀតអូនបាទធ្វើបានល្អទៀតគួរចាប់តាត់ណាបាទអូវៃត្រាវវាខ្លីល្អណាស់បាទអូបាទគួរលឿនមែនទេណាស្គួយចាប់លំប៉ោងអស់លីបាទអូមូនវិញធំណាស់ទេបាទគួរចំដៃស្គួយដួលអស់បាទប៉ាំងអត់14 13បាទមើលថតពេជ្រគេធ្វើបានល្អទេបាទមកទេបាទអញមកពេជ្រអូស៊ីសុវីបាទហើយបាទស៊ីសុវីហើយបាទអូសិយបាទសៀមរៀបឈ្នះហើយបាទសៀមរៀបឈ្នះហើយបាទដែលលទ្ធផលគឺ15ទៅនឹង13បាទជំរាបគ្នាបាទអរគុណបាទយោយបាទសុខសប្បាយមែនទេណាពុកម៉ែបងប្អូនបាទអរគុណចាំមកចំពោះការទស្សនាបាទប្រហែលជាមានគូក្រោយទេបាទហើយគិតមិនអស់ចិត្តទេបាទមិនចាញ់ពីនេះបាទ